ជីនអុកអីអុកធ្ងន់ធ្ងន់ណាស់បាទអុក8ម៉ែត្រនេះស្មាត់សិលាបាទទៅយ៉ាវាយដល់ហើយណាវាចេញពីខាងមកចិនបោះសេអូយឡាស់បោះសេឆ្លងយ៉ាបោះឲ្យមកចិនចិនបោះអូស៊ីបាត់តែបងប្អូនអីយ៉ាយ៉ាបោះសេឲ្យឆ្វេងឆ្វេងវាយស្រាលស្រាលចូលសូវេបោះសេឲ្យអូអត់ឆ្លងទេបាទឥឡូវចូលអីយ៉ាកែចេញពីសិលាបាទយកពីឆ្វេងបាទសេឲ្យយ៉ាស្ដាំស៊ីនវាយអត់ចង់ទៅមុខបងប្អូនអាយ៉ាបោះបញ្ចូលបាទឥឡូវបោះឲ្យឆ្វេងមកគ្រាប់ទៀតអត់ស៊ីទេបាទចូលធ្នក់បាទកែពីជីនបាទប៉ះសេម្ដងទៀតឲ្យទៅឆ្វេងឆ្វេងវាយអត់ស៊ីទៀតបងប្អូនបាទអូខាង4នេះគឺស្បាត់ស្បែងណាឥឡូវគឺសរេអាយ៉ាម្ដងទៀតមកទៀតអូដាច់បាត់ហើយជីនវាយមិនហ៊ុនណាឥឡូវសេវាចាញ់ទីបងចិនចាញ់ក្រៅបាទតែបងប្អូនបាទឡូវជិញ2បងរត់វាយសេវា1 2 3យ៉ាវាយមកហើយបាទចូលថ្នក់សេឡាទៅមកវេចេញក្រៅបាត់ហើយឡូវមកគ្រាប់ទៀតមកបាទអូស៊ីមកគ្រាប់ទៀតបាទបងប្អូនស៊ីទៀតណាមកគ្រាប់ទៀតអូមកគ្រាប់នេះតាក់បលេបាត់ហើយឡូវសេវាចេញ2បងចិនដងចូលថ្នក់យ៉ាមកវេឆ្លងអបសេអោយបងចិនវៃអូយបងចិនវៃពាក់កណ្ដាលប្លេល្អណាស់បាទឥឡូវសេវាចេញទីបងរត់មកបាទបោះសេអោយដូមីវៃចេញចលក់មកហើយយ៉ាស្ដាំយកបានហើយបោះសេអោយបងរត់វៃយ៉ាវៃអត់ស៊ីទេបាទឆ្លងខាងមកវិញហើយវៃម្ដងទៀតអូបច្ចេកទេសប្រអប់ពីសេឡាឥឡូវសេវាចេញបងចិនបងចិនបោះសេអោយហ៊ានហ៊ានវៃចិច្ចបាងចេញក្រៅបាទតែបងប្អូនណាឥឡូវសេវាចេញបងចិនគ្រប់ទៀតហើយបាទឥឡូវប៉ះសេហ៊ានវាយចេញក្រៅយោះចាប់បាំងចេញក្រៅបាទឥឡូវសេវា2បងរត់មកចូលអូអត់មានអ្នកធ្វើទេស្ដាំខ្ជិលឡើងបាទឥឡូវសេវាចេញមកទៀតហើយបាទសេវាប៉ះសេអុយយ៉ាស្លងចូលយ៉ាពិតជាអស់ចាមែនទែនបាទមកអញ្ចាស់ឥឡូវចាប់បាំងកោះបាំងចេញទៅក្រៅបាត់អូយបាទសេវា2បងរត់មកបាទចូលណក់អូយចាំតាពេលដើមនេះវៃមីវៃលឿនតែតាលើអស់អោយទៅឆ្វេងឆ្វេងវៃធ្ងន់ធ្ងន់អូយបាទអូអូសេវាអត់បាទអូកាត់លេបាទបងលើសេវាចេញពីក្នុងចិនទៅចូលធ្ងន់មួយរត់បោះសេអោយឆ្វេងវៃស្រាស្រាសេបាត់ហើយបាទលើសេវាពីបងរត់មកវិញបាទបងរត់ចូលថ្នក់សិលាលើប៉ែឲ្យសិលាសិលាវៃអូវៃដាក់បងរត់វិញទៅហើយណាយ៉ាណាប៉ះសិឲ្យព្រៃវៃជាប់ម៉ាំងបាត់ទៅហើយបាទឥឡូវយ៉ាចូលថ្នក់អត់នៅទេបាទបាទសេវាពីបងរត់មកបាទចូលថ្នក់បោះសេដូមីដូមីបោះស៊ីបាត់ទៅហើយបាទសេវាពីបងរត់អាពីចិនបាទបោះសេសេអុយវៃមិនបាំងចោលហៀនបាទអរមែនតើលើប៉ាសេឲ្យទៅខាងណាខាងនេះហ៎បាទគេឲ្យសិចសិលាទៅឡើងវាយប្រអប់ខាងក្រោយបាត់ទៅហើយបាទលើសេវាពីបងចិនទៅចូលថ្នាក់ជីនបាទប៉ាសេហ៊ានហ៊ានលួចមុខស៊ីអូឡងទៅខាងនោះបាទលើសេវាចេញមកពីខាងមុខគាត់វិញយ៉ាងយ៉ាងយកបានពីរត់រត់ទៅវាយប្រអប់យ៉ាងខ្លាំងយកមិនចង់វាយទៅវិញចង់អត់ស៊ីទេអូកែមិនបានពីឆ្វេងឥឡូវសេវាពីបងចិត្តបងរត់ចិត្ត
ចាស់អង្គរត់ស្កស៊ីបាត់ទៅហើយបាទចាស់អូស៊ីសេវាមកគ្រប់ទៀតអង្គរត់ឥឡូវសេវាមកគ្រប់ទៀតចេញទៅក្រៅបាត់ហើយបាទឥឡូវសេវាពីចិនសេអូហៀនហៀនវៃអូទៅក្រៅបាត់ហើយអស់សេវាទៅទីរត់តែជួយវិញ3ម៉ែត្រអូយ3ម៉ែត្រល្អមែនតើស្គាល់ហើយលើបោះសេវាពីរត់មកបាទបោះសេឲ្យដើមី3ចេញទៅក្រៅបាត់ទៅហើយបាទលើនេះបាទសេវាពីរត់មកចូលថ្នាក់សិលាបោះសេអត់មានអ្នកធ្វើទេហើយសេវាពីរត់មកទៀតប្រាប់លេបាត់ហើយប្រិមត្តទាំងអស់គ្នាបាទឥឡូវសេវាពីអង្គចិនទៅរបស់សេតាអុយហៀនហៀនវៃយកបានពីអង្គចិនអត់ចូលក្នុងសេឡាជីងកែកែអុយយ៉ាហៀនយកអត់បានទេបាទសោកស្ដាយផងឥឡូវសេវាពីអង្គចិនទៅបាទអត់ទៅឲ្យឆ្វេងឆ្វេងបោះបាទកែពីសេឡាបោះបញ្ចូលវិញមកចូលក្នុងឆ្វេងទៀតបោះសេឲ្យមកទៀតបោះទៀតអត់ស៊ីចូលក្នុងបង្គចិនបាទបោះសេឲ្យសេឡាយ៉ាក៏ដៃក៏ដៃស៊ីបាត់ហើយបាទបោះសេអត់សេវាពីមកចិនទៅចូលឆ្នាក់ឆ្វេងបោះឆ្វេងអូអាលៀនបងប្អូនឥឡូវសេវាពីបងចិនទៅចូលឆ្នាក់ជីនបោះសេឲ្យឆ្វេងឆ្វេងបោះស៊ីបាត់ហើយបាទពេញលែធៀបយើងបោះសេវាពីមករត់មកហ្នឹងហើយចូលបោះសេឲ្យទៅសេឡាសេឡាបោះស៊ីបាត់ទៅហើយបាទឥឡូវសេវាពីអញ្ចឹងចូលរត់អាសេឲ្យឆ្វេងឆ្វេងវាយត្រាវែកខ្លីបាទអមមែនឥឡូវសេវាពីមករត់ទៅហើយបាទអូយញ៉ាំវាយប្រអប់អត់ស៊ីទេទៅយកបានពីស្ដាំបាទកែអត់មានអ្នកកែទេបាទឥឡូវសេវាពីមកអញ្ចឹងទៅស៊ីបាត់ទៅហើយអញ្ចឹងមកគ្រាប់ទៀតអាសេឲ្យមករត់រត់បោះអត់មានអ្នកយកទេមកឡើយសេវាពីមកចិនទៅអមរត់ទៅញ៉ះបោះសេឡាឡាវៃចេញយ៉ាឥឡូវបាទឲ្យគិនបោះសេឡាវៃត្រាវែខ្លីល្អមែនតែនបាទឡើយសេវាពីមកចិនបោះសេឲ្យឆ្វេងឆ្វេងវៃជាប់បាំងទៀតហើយឆ្វេងបាទឡើយសេវាពីមកចិនទៅបាទបោះសេឲ្យទៅឆ្វេងវៃអត់ឆ្លងទៀតទេជាប់បាំងណាស់បាទទៀតបោះសេបង្ចិនមករត់មករត់មករត់ទៅស៊ីបានសម្រេចបាទឥឡូវសេវាមកមកវេទៅក្រៅកែពីសេឡាបងបង្ចិនបង្ចិនកែហើយទៅក្រៅបាទហើយបោះសេអូយទៅឆ្វេងជាប់បាំងទៀតហើយឥឡូវសេវាទៅស៊ីបាត់ហើយបាទបាទឥឡូវសេវាទៅបង្ចិនទៀតបោះអូយ៉ាអត់យកបានពីយកបានពីគិនបាទបោះសេវៃអត់ឆ្លងទេគាត់បាញ់សប្បនិមិត្តបាទសេវាពីចូលបោះឲ្យសេឡាសេឡាវៃត្រាវែអត់មានអ្នកយកទេបាទបាទយកបាទនេះល្អបាទអត់ដៃទេមកចូលក្នុងរត់ទៀតបោះសេឲ្យឆ្វេងឆ្វេងវៃអត់ស៊ីទេត្រាវែសេមិនចឹងចឹងបោះចូលបាំងបាទបាទយកយកសេឡាអូសេឡាយកបានទេបាទនេះចូលថ្នាក់ជិនបោះសេឲ្យដមីវៃបាំងជិនទៅក្រៅវត្តឥឡូវសេវាពីមកចិនទៅវិញទៀតយ៉ាប្រណិតបាទមើលវៃយ៉ាចូលថ្នាក់ជិនមកសុវេដោយចិនវៃជិនទៅក្រៅចិនវៃជិនទៅក្រៅ
បាទមកអីបាទអាយ៉ាឆ្លងឆ្លងកែពីសិលាអូយយកមិនបានទេបាទឥឡូវសេវាទៅហើយចូលថ្នាក់នេះໄວកែពីឆ្វេងចូលថ្នាក់ជីនបាទទីបោះបើណាអត់មានយកអូយកបានយកបានអូបោះកែពីមរត់ໄវចេញទៅក្រៅអូយបាទសពគ្រប់ខ្លួនមកចាំ